ហើយ clean box អ្ហ clean box តែអត់មានលុយទិញអាមុកគេលក់ប្រកាសbox ហី box ហ្នឹងហើយហ្នឹងហើយលឺគេប្រកាសហើយ clean ហ្មងប៉ុន្តែអត់មានលុយទិញតាអូស្ដាយចៅមកតាន់មុនហ្នឹងបន្តិចកាលពីនៅជា clean RAC គ្មានបេះ plus ទួយខ្នោ RC ប្រាប់ទៅបាត់ clean អូបានន័យថាពេលលោកតានៅដើរបានឃ្លានខ្លាំងពេកអត់មានអីអីប្រសាបេះត្រួយខ្នោត្រួយអីហ្នឹងប្រឡប់ប្រឡប់ធ្វើហូបហ៎ធ្វើប្រសាដើម្បីឲ្យឲ្យបាត់ឃ្លានមកពេលតាណាមកគ្រាបានន័យថាពេលតែគេហូបអីទៅគេបោះសបកកំប៉ុងឬក្រឹងក្រឹងហ្នឹងលោកតាឃ្លានហ្មងណាដឹងថាភេទជ្ជៈហ្មងតែអត់មានលុយទិញហូបបងប្អូនហើយអត់ដែរប្រសាទឹកហ្នឹងទេអីទឹកជ្ជៈកម្មអត់ទេអត់ដែរប្រសាទឹកជ្ជៈកម្មហ្នឹងណាអត់ដែរលឺឈ្មោះអត់ដែរលឺឈ្មោះទៀតហើយឆ្ងាញ់អត់ឆ្ងាញ់អស់លីងតាឃ្លានប្រសាទៀតតាតាំងដល់ឡាដំឡាបាទបាទបាទអឺពីការផ្នែកហើយឥឡូវជរាទៀតបងប្អូនហើយពីអ្នកបងប្អូនបាទនេះទូរកុតបាទលែងតាលែងលែងដៃខាងស្ដាំដើរមកខាងមុខតាដើរឥឡូវក៏រៀងធុតធ្រោមដែរបាទដើរចង់បានទេបាទទៅកន្លែងក្អីនោះបន្តិចបាទដើរក៏អត់ចង់កើតងួននេះធុតធ្រោមខ្លាំងមែនតើឥឡូវតានេះក្អីក្អីក្អីតាដើរបានទៅប្រគួនកើតឥឡូវលែងទៅកើតទៅបាទបាទអញ្ជើញនេះចាមកកាតាអង្គុយបាទតាអង្គុយអង្គុយអូបបាត់ខ្លួនណាបាទលេងដៃបាទអង្គុយងងងងថ្ងៃនេះដឹងថាខ្ញុំមកធ្វើអីទេតាបើកណោយបើកណោយថ្ងៃនេះយកអង្គរជាច្រើនមកជូនដល់តាយាយណាបាទដែលពុកជីវិតលំបាកវេទនាពីអ្នកបងប្អូនបងប្អូនអស់គ្នាហើយបច្ចុប្បន្នម៉ានេះតាឆ្នាំហ្នឹង6ជាងហើយ6ជាងហើយពីការភ្នែកបងប្អូនអស់គ្នា6 68អាការពីមុនលោកតាប្រកបមុខរបរដោយឡើងដើមដូងដើមស្លាឲ្យគេបាទហើយពីការភ្នែកតាំងពីក្មេងបងប្អូនអស់គ្នាបាទពីការភ្នែកមើលអត់ឃើញទេប្រកបមុខរបរឡើងដើមដូងដើមស្លាឲ្យគេបានមកដើមហ្មងតាកាលនោះដើម5000ហើយឥឡូវគឺឡើងលែងបានហើយហៅតាបាទដើមមួយផងដើមរួចទេបងប្អូនអស់គ្នាសូមតែទៅបន្ទប់ទឹកក៏អត់រួចដែរឥឡូវណាចង់ធ្នូហ្នឹងឲ្យវាដើរទៅបន្ទប់ទឹកឥឡូវពីមុនលោកចងចងដើមស្លាហ្នឹងពីចដើទៅគឺចុះមកលោកតាស៊ីងសៀកាន់ដើមស្លាហ្នឹងដើម្បីទៅបន្ទប់ទឹកទៅពេលឥឡូវគឺមិនអាចទៅបានទេដោយសារដើរអត់រួចទេបងប្អូនអស់គ្នាបានតិចតិចទេអញ្ចឹងជីវិតពិបាកណាស់បាទបាទហើយរស់នៅជាមួយបងស្រីនេះក៏ពិបាកដែរលោកយាយបច្ចុប្បន្នម៉ានហើយខ្ញុំ73 73លោកតា68ថ្ងៃនេះចៅសកុនវាសនាណាតាយាយបាននាំអំណោយជាច្រើនមកជូនដល់តាយាយទាំងពីរអ្នកបងប្អូនដែលជីវិតជួបទុក្ខលំបាកបាទគ្មានម្ហូបអាហារបងប្អូនណាជីវិតពិបាកណាស់ហើយមិនដឹងថាគាត់ចាស់អញ្ចឹងតាឲ្យគាត់ទៅធ្វើអ្វីបានបងប្អូនជួយរៀនមែនតើលោកតាពីការភ្នែកជាច្រើនឆ្នាំមកហើយពីមុនប្រកបមុខរបរឡើងដើមដូងដើមស្លាឲ្យគេបាទតែឥឡូវមិនអាចឡើងបានតទៅទៀតទេសូម្បីតែការដាននោះក៏ដើមមិនរួចផងចឹងថ្ងៃនេះបាននាំអំណោយជាច្រើនរបស់សប្បុរសជនយើងតែជក់គាត់បានចូលរួមជាមួយខ្ញុំបាទសង្គមវាសនាបាទសម្រាប់នេះសាច់ក្រកតាយាយណាសាច់ក្រកនេះនឹងហើយអង្គចំនួន
25គីឡូបងប្អូនយើងដែលគាត់សុំមិនបង្ហាញឈ្មោះនៅខាងអីបឹងត្រាវចឹងហ៎នៅខាងបឹងត្រាវខេត្តកំពង់ចាមគាត់អត់បង្ហាញឈ្មោះទេបាទហ្នឹងសាច់ក្រក់ចំនួន1គីឡូហ្នឹងហើយអង្ករ25គីឡូបន្ថែមពីហ្នឹងទៀតគឺមានអង្ករមានអីផ្សេងផ្សេងហ្នឹងមានការចូលរួមពីពុកម៉ែបងប្អូនក៏ដូចជាអ៊ំស្រីភៀងយុកបាទអ៊ំស្រីភៀងយុកនិងអ៊ំយិតយងមនុស្សនៅក្រៅប្រទេសណាលោកតានិយាយណាបានឲ្យខ្ញុំរៀបចំស្បៀងអាហារនេះនឹងមានការចូលរួមពីផ្នែកបងប្អូនបាទមានបងមន់មានទឹកផ្លែឈើភេទជ្ជៈផ្សេងផ្សេងបាទច្រើនមែនតើអង្គរចំនួន50គីឡូបាទព្រមទាំងអាហារហូបចុកផ្សេងផ្សេងបន្ថែមទៀតជូនដល់លោកតាលោកយាយបាទហើយសប្បាយចិត្តទេតាបាទសប្បាយចិត្តខ្លាំងណាស់បាទហើយពោមិញមើលបើស៊ីមានបានកាន់តែឡើងទៅមុខទៅមុខឡើងទៅមុខហ៎បាទមកពីមុខម្លងមកពីកៅអាលីបាទបាយខ្លាំងទេខ្លាំងអំភើបអត់អំភើបអំភើបក្នុងខ្លួនមិនដែរអំភើបមិនអំភើបថាប៉ណ្ណេះបានហូបបានយូរថ្ងៃទៅមុខទៀតហើយជាមួយបងប្អូនតាយាយណាហ្នឹងហើយអញ្ចឹងទាំងអស់នេះលោកតាលោកយាយហូបជួយពីអ្នកបងប្អូនណាចាចៅជួយដល់លោកតាលោកយាយទាំងអស់គ្នាបាទឲ្យបានហូបហើយឲ្យបានអ្នកដែលបានចូលរួមហ្នឹងបានបត់ទៅអស់គ្នាហើយបើសិនជាពុកបូនចង់ចូលរួមសធានេះជាមួយខ្ញុំបន្ថែមទៀតគឺអាចចូលរួមបានស្រេចតែចិត្តបងប្អូនទេជាមួយបងប្អូនយើងទាំងអស់គ្នាគេហៅថាការចូលរួមជាមួយគ្នាសម្រាប់ខ្ញុំបាទសង្គមវាសនាឈ្មោះដំណើរទៅមុខបន្តជួយដល់ជីវិតបងប្អូននៅខាងមុខបន្តទៀតអញ្ចឹងឲ្យបានអន្តសង្គមបនស្មើស្មើគ្នាហើយនេះអញ្ចឹងថវិកា 50,000 នេះគឺជារបស់អ៊ីគីហ្នឹងត្រូវជាម្ដាយមីងរបស់ខ្ញុំបង្កើតបងអូនម៉ាក់ខ្ញុំបងម៉ាក់ខ្ញុំបង្កើតឲ្យជូនដល់ដៃតាផ្ទាល់ចំនួន 50,000 លោកតាណាបាទនេះចំនួន 50,000 អូក្រាស់ 50,000 ហ្នឹងតាណាបាទហ្នឹងហើយហើយខ្ញុំបាទខ្ញុំមានថវិកាផ្សេងផ្សេងបន្ថែមទៀតដែលបងប្អូនបានចូលរួមហ្នឹងជូនគាត់បន្ថែមទៀតបងប្អូនណាបញ្ជាក់ទៅបាទលោកយាយទទួលយក 70,000 នេះបាទបាទយល់ណាហើយលោកតាអញ្ជើញទទួលយកបន្ថែមទៀតលោកតាណាលោកសូមជូនមគ្គផលដល់ម្ចាស់ទៀនហើយនឹងចៅដែលបាននាំផលលទ្ធផលនេះមកឲ្យខ្ញុំនេះសូមទេវតាជួយថែសាបានក្តីសុខក្តីចម្រើនហើយជូនមគ្គផលដល់ជីដូនជីតាក្រុមគ្រួសារកូនចៅទាំងអស់សូមឲ្យបានសុខចម្រើនដូចក្តីប្រាថ្នាសាធុសាធុពីចេះតែឡើងទៅមុខកុំឲ្យសាធុខ្វះខាតអីហិតតបានហិតតមានលើនឹងសាធុសាធុយេសាធុបងប្អូនហើយពីការពីតាពីការផ្លែតាំងពីអាយុប៉ុន្មាន2ឆ្នាំបានឆ្នាំ4ឆ្នាំពីការផ្លែតាំងពីអាយុ4ឆ្នាំជាកុមាររហូតមកដល់សពថ្ងៃគឺចេះដើរដើរដួលដើរដួលកាត់ពោះកុកទៅដើរដល់ផ្នែកគឺថាវាអត់ចេញមកតាមដៃខ្លះចេញមកដៃខ្វិនដៃជីងជើងខ្វិនជើងចេញផ្នែកបាក់ផ្នែកអូចាស់ចាស់និយាយដែរហ្នឹងអញ្ចឹងពីការផ្នែកតាំងពីអាយុ4ឆ្នាំបងប្អូនអរគ្នាហើយពេលដែលលោកតានៅមានសុខភាពរឹងមាំគឺដើរឡើងដើមដងដើមស្លាបងប្អូនណាខ្ពស់ខ្ពស់ណាតាមដងតាមស្លាបាទហើយឥឡូវបានទទួលអំណោយពីបងប្អូនបន្ថែមទៀតហើយសប្បាយចិត្តណាស់លោកតាណាបាទអញ្ចឹងប្រសាឲ្យឆ្ងាញ់ហើយបុណ្យកសលមួយនេះសូមឲ្យបានទៅដល់ម្ចាស់ជំនួយនិងពុកម៉ែបងប្អូនទាំងអស់ដែលបានចូលរួមសធាជាមួយខ្ញុំបានសង្គមវាសនាកន្លងមកទោះបីបងប្អូនមិនបានជួយអ្វីបងប្អូនសូមត្រឹមតែ share នៅវីដេអូមួយគេហៅថាចកជាការចូលរួមនៅចែកម្លែកដែរបាទមិនមែនថាយើងធ្វើបុណ្យតោះយើងមានលុយទេសូមត្រឹមតែបើមិនបានជួយអ្វីទេកុំស្អប់ខ្ពើមមើលងាយទៅដល់អ្នកដែលលំបាកជីវិតម្នាក់ម្នាក់គ្មានអ្នកណាដែលកើតមកចង់ក្រចង់លំបាកទេមួយទៀតយើងគិតថាអញ្ចេះជីវិតមនុស្សកើតមកតែទេ
ស្លាប់ទៅវិញក៏ទៅទេដូចគ្នាបាទមិនអាចយកអ្វីទៅបានទេមានតែបាបនិងបុណ្យអញ្ចឹងជីវិតនៅមានត្រូវសាងអំពើល្អឲ្យបានច្រើនកុំច្នៃឈ្នានេះគ្នាកុំនិយាយដើមគេបាទកុំប្រព្រឹត្តនៅលបែងស៊ីសងបាទគ្រឿងញៀនអភិនកញ្ឆាជីវិតមនុស្សម្នាក់ម្នាក់បងប្អូនមានសេចក្តីសុខយើងសាងអំពើល្អហើយយើងកុំច្នៃគេឈ្នានេះគេបាទអញ្ចឹងជីវិតយើងមានក្តីសុខយើងហូបឆ្ងាញ់អាហារ៣ពេលដូចគ្នាទេអញ្ចឹងជីវិតមនុស្សម្នាក់ម្នាក់បាទបើថាមិនបានជួយអីទៅដល់អ្នកដែលលំបាកទេកុំតែមើលងាយស្អប់ខ្ពើមអ្នកដែលខំជាងយើងបាទបើមិនបានជួយអីទេនៅតែស្ងៀមទៅបាទកុំហិគុណគេថាគេអញ្ចេះថាគេអញ្ចោះបាទវាបាបហ៎ហើយធ្វើឲ្យសេចក្តីសុខផ្លូវចិត្តផ្លូវកាយយើងអត់សុខចិត្តអត់ជ្រះថ្លាទៀតបងដឹងទេពេលដេកពេលយើងសម្រាកហ្នឹងគឺយើងគិតណានៃញ៉ៃញ៉ៃនេះគេហៅថាមនុស្សដែលចំណែនគេឈ្នានេះគេបៀតបៀនគេអញ្ចឹងជីវិតអត់មានសេចក្តីសុខទេបាទសុខចិត្តខ្លាំងទេតាបាទសុខចិត្តបងតាផ្នែកហ្នឹងផ្នែកហ្នឹងមើលអត់ឃើញសោះហ្មងហ៎អត់ឃើញអីទេអត់មានថាព្រៀលព្រៀលអីតាណែទេគាត់តែដឹងតែភ្លឺមកមុខដឹងតែវាភ្លឺសសតែអត់ឃើញអីទាំងអស់មានឲ្យចាប់ពូលណាដាក់ពូលឲ្យមួយដែរបាទអូលោកតាលោកតាបងប្អូនអើយជីវិតវេទនាណាស់បាទចាស់គឺហូបត្រូវហើយបាទនេះលោកតាហូបមួយមានកម្លាំងមួយទុកយាយសិនណាតោះជាកម្មបាទសំបីគ្មានលុយអីទេបងប្អូនណាបាទអោបងតាឆ្ងាញ់គ្មានលុយក្នុងការហូបអីឆ្ងាញ់ឆ្ងាញ់ទេនេះហើយបាត់ជីវិតអ្នកដែលលំបាកណាបាទសំបីតែទឹកផ្លែឈើមកកំប៉ុងក៏គ្មានលទ្ធភាពក្នុងការតែងដែរបាទអញ្ចឹងបើយើងមិនបានជួយអីទេកុំតែមើលងាយស្អកធ្វើពួកគាត់អ្នកក្រអ្នកមានអ្នកខ្វះខាតអ្នកណាទាំងអស់មន្ត្រីរាជការសាស្ត្រីទាំងអស់គឺត្រូវការអាហារមួយថ្ងៃ3ពេលដូចគ្នាទេត្រូវការហូបឆ្ងាញ់ត្រូវការផឹកឆ្ងាញ់បាទរស់នៅមានសេចក្តីសុខដូចគ្នាបាទគ្នានេះគ្នាណាតាពីបោះបោះគ្រឿងថាម៉េចតាថាម៉េចថាម៉េចញឹមគ្រឿងគ្នាអូបានន័យថាពេលតែគេហូបអីទៅគេបោះសបកកំប៉ុងឬគ្រឿងហ្នឹងលោកតាឃ្លានហ្មងណាដឹងថាភេទជ្ជៈហ្មងតែអត់មានលុយទិញហូបបងប្អូនហើយឬគេហូបអីក្បែរហ្នឹងគេបោះសបកគ្រឿងទៅឃ្លានមិនទេតាអត់មានគេទិញឲ្យអត់មានដែរគេទិញឲ្យទេតាគេទិញឲ្យម្ដងហូបភាសាចាភាសាឆ្ងាញ់ចុះអានេះតកជ្ជៈកម្មឆ្ងាញ់ទេបាទឆ្ងាញ់អត់តកហ្នឹងតាងាយអានឹងតកជាកម្មហ៎បាទអត់មានសយោបងប្អូនអត់បាននេះសយោបន្តិចនេះអោចចឹងទៅអត់ដែរភាសាទឹកហ្នឹងទេហើយអីតកជាកម្មហ៎អត់ទេអត់ដែរភាសាតកជាកម្មហ្នឹងណាអត់ដែរលឺឈ្មោះអត់ដែរលឺឈ្មោះទៀតហើយឆ្ងាញ់អត់ឆ្ងាញ់ឆ្ងាញ់ខ្លាំងអត់ឆ្ងាញ់ខ្លាំងអីតាបាទភាសាចុះតាភាសាចុះបាទបានបងប្អូនទាំងអស់គ្នាបងប្អូនឆ្ងាញ់ណាស់បាទនេះគេហៅថាជីវិតណាជីវិតអ្នកដែលលំបាកកំពុងតែស្រែកឃ្លានកំពុងតែអត់កំពុងតែឃ្លានពេលយើងបានធ្វើបុណ្យជួយដល់ពួកគាត់ណាបានបុណ្យណាអូននេះសយោនេះតានេះសយោណាបាទនេះតាសយោបាទពេលយើងបានធ្វើបុណ្យជួយដល់ពួកគាត់មិនថាលោកតាលោកយាយមិនថាបងប្អូនដទៃទៀតដែលយើងធ្លាប់ជួយហ្នឹងបាទគឺគាត់សប្បាយចិត្តហើយយើងក៏រំភើបដែរពេលដែលយើងធ្វើបុណ្យចំពោះអ្នកដែលកំពុងតែអត់កំពុងតែឃ្លាននេះបាទបានបុណ្យខ្លាំងណាស់អ្នកណាជឿមិនជឿខ្ញុំអត់ដឹងទេតែសគុណទេសនាខ្ញុំជឿលើបាបបុណ្យណាស់អូអស់លីងតាអូឃ្លានភាសាទៀតតាណាជួយលោកយាយមានទឹកផ្លែឈើមកកេះទៀតផ្សេងផ្សេងទឹកកជាកម្មនឹងឲ្យប្រទីកតុយកពើបាទបន្ថែមទៀតហើយលោកតាភាសាណាតាណាបាទឲ្យឲ្យបានឆ្ងាញ់អត់មានមនុស្សទេផ្ទះមួយពីរបងសិតប្រៃនេះបាទ
ចឹងអត់មានបណាត្រូវជួយលើកខ្ញុំជួយលើកឡើងលើគាត់ទៅហើយបងអូនព្រោះទុកស្រួលស្រួលអត់កើតទេវិញធូន25គីឡូថតវីដេអូនេះទេបងអូនពីមុនណាពេលដែលលោកតាដើរបានគឺគាត់តាំងតែចុះពីលើចម្ការនេះស៊ីអានស៊ីអញ្ចេះចឹងអីយេចឹងស៊ីអានស៊ីអញ្ចេះនេះដើមស្លាដែលយើងត្រូវតោងណាបងប្អូនទាំងគ្នាលោកតាសាដើរធាសៀចឹងមកបាទបាទដើម្បីទៅដល់បន្ទប់តាខាងនោះបងប្អូនមិនដាច់គិតថាតាមនុស្សដែលពីការផ្លែពិបាកឲ្យមិនពិបាកបងប្អូនបើបើថាអត់ដឹងណាបងប្អូនដើរបិទភ្នែកចេះបាទឥឡូវបងប្អូនបិទភ្នែកដើរមើលបាទតាវាយ៉ាងម៉េចអត់គឺយើងដឹងហើយថាជីវិតអ្នកដែលពីការផ្លែកពួកគាត់លំបាកបែបណាបាទថតនេះយ៉ាអូអត់អីចាំបាញ់ហ្នឹងមានគេលក់អំបុកតាមហ្នឹងយើងពេញណាលក់ម៉ាញ់ហើយឃ្លានអំបុកអ្ហាឃ្លានអំបុកតែអត់មានលុយទិញអត់អំបុកគេលក់ប្រកាសអំបុកអីអំបុកហ្នឹងឯងហ្នឹងហើយលើគេប្រកាសហើយឃ្លានហ្មងអើប៉ុន្តែអត់មានលុយទិញតាអត់អូស្ដាយចៅមកតន់មុនហ្នឹងបន្តិចទិញអំបុកជូនតាប្រសាហ្មងតែអត់អីទេតាណាឥឡូវភាសារបស់ផ្សេងផ្សេងសិនណាលុយមានពេលឃើញគេមកលក់ទៀតទៅញ៉ៃទៅញ៉ៃបាទមានត្រីខមានអីច្រើនតែចៅជូននេះបាទមានច្រើនណាឃ្លានអំបុកបងប្អូនអត់គ្នាលើគេប្រកាសលក់អំបុកឃ្លានអំបុកតែអត់មានលុយទិញទេពីអ្នកបងប្អូនគ្មានសំបីតែ100អូនបងប្អូននិយាយកាលពីនៅជាឃ្លានហោអីស៊ីគ្មានបេះប្លេសទួយខ្នោអោស៊ីប្រាប់ទៅបាត់ឃ្លានថាពេលលោកតានៅដើរបានឃ្លានខ្លាំងពេកអត់មានអីអីប្រសាបេះទួយខ្នោទួយអីហ្នឹងប្រឡប់ប្រឡប់ធ្វើហូបហ៎ធ្វើប្រសាដើម្បីឲ្យបាត់ឃ្លានមកពេលតាណាមកគ្រាអូបងប្អូនអរគ្នាហើយបើបេះទួយដើមឈើនេះបងប្អូនយកមកប្រឡប់ប្រឡប់ធ្វើអីជាអាឆាឈៀនអីចឹងទៅយកមកប្រសាដើម្បីឲ្យបាត់ឃ្លានអាយៈពេលមកគ្រាបងប្អូនអរគ្នាអូជីវិតតែជីវិតជីជ័យអីជួបគេកាប់ទៅសុំគេ2-3ស៊ីទៅបាត់ឃ្លានដល់ពេលឈឺដល់ទៅណាមួយអង្គុយលេបទៅទឹកមាត់ឈឺដល់ទៅណាអត់បានលេបអង្គុយលេបទៅទឹកមាត់ឃ្លានខ្លាំងតាអូឃ្លានខ្លាំងបងប្អូនអរគ្នាហើយតាគេតាយើងនិយាយគេយើងបងប្អូនអរគ្នាហើយឃ្លានណាស់បាទអ្នកណាសាក់បងប្អូនថាអត់ហូបអាហារតែមួយពេលមកឃ្លានណាស់គាត់ថាអញឃើញឃ្លានគាត់ដើរបងប្អូនពួកយើងរាល់ថ្ងៃពេលយើងហូបបាយ3ពេលហើយយើងនៅមានចំណៃចំណុកទៀតហើយបងប្អូនធូរធារបាទទិញទឹកតិចទៅភេសជ្ជៈហ្នឹងទៅចំណៃអាហារបាទហូបចុកបន្ថែមទៀតយើងនៅតែឃ្លានចុះទំរំប្រកបគ្មានអីហូបសោះបាទសូម្បីតែអាហារមួយថ្ងៃ3ពេលក៏គ្មានដែរបាទបបាក់ណាស់បងប្អូនអរគ្នាបាទអូនបាទអូនពីការភ្នែកលោកយាយក៏ជរា70ឆ្នាំជាងហើយលោកមកលេងមកខាងនោះទីពឹងអ្នកណាទេលោកអីលោកបាទមកប៉ាប់ណាលើជំញងអញ្ចឹងមកអំបាច់នេះហេគាត់ហេខ្លាចខ្លាចដាននេះហ៎ដួលគាត់អីតាមមកដាវអ
អីយ៉ាងណាក៏អត់ចោលប្អូនដែរបងប្អូនអ្នកនេះអត់